នៅថ្ងៃ3សីហាឆ្នាំ2023នេះកម្លាំងជំនាញបានធ្វើការបង្ក្រាបនៃករណីជួញដូរប្រើប្រាស់គ្រឿងញៀនរហូតដល់15ករណីជាពិសេសយើងឃាត់បានមនុស្សចំនួន48នាក់ដែលជាជនសង្ស័យប្រើប្រាស់និងជួញដូរសារធាតុញៀនជនសង្ស័យ48នាក់នៅក្នុងនោះក៏មានស្រី2នាក់ដែរត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀនដល់9ករណីនៅទូទាំងប្រទេសនៅថ្ងៃនេះ ក្នុងចំណោមជនសង្ស័យ48នាក់នោះក៏មានជួញដូរ2ករណីឃាត់មនុស្ស6នាក់ដឹកជញ្ជូនរក្សាទុកដល់2ករណីឃាត់មនុស្ស21នាក់មានស្រីម្នាក់និងប្រើប្រាស់5ករណីឃាត់ខ្លួនមនុស្សចំនួន21នាក់មានស្រីម្នាក់វត្ថុតាងដែលចាប់ដកហូតបានមានមេតាមហ្វេតាមីនប្រភេទអាយនោះគឺ50 ក្រាមនិងកេតាមីន23បៀស14ក្រាមលទ្ធផលខាងលើនេះគឺបានមកពី11អង្គភាពដែលបានចូលរួមនៅក្នុងនោះមាននគរបាលប្រាំបីអង្គភាពមានអង្គភាពនគរបាលនៅបន្ទាយមានជ័យកំពង់ឆ្នាំងកណ្ដាលព្រៃវែងពោធិ៍សាត់រតនគិរីសៀមរាបនិងអង្គភាពនគរបាលខេត្តត្បូងឃ្មុំហើយដែលឡែកកងរាជវុធហត្ថមាន3អង្គភាព បានចូលរួមបង្ក្រាបរួមមានកងរាជវុធហត្ថខេត្តបន្ទាយមានជ័យព្រះសីហនុនិងអាវុធហត្ថរាជធានីភ្នំពេញបាទ